អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមានអ្នករិះគន់ផលិតកម្មកឡាស៊ីខ្វះអ្នកនិពន្ធរហូតយកតារាចម្រៀងក្មេងខ្ចីនិពន្ធឲ្យប្រៀបស្វាត់ច្រៀងស្រាប់តែលោកជំទាវហ៊ុនស៊ីណាតទ្រាំមិនបានដាក់មួយឃ្លាចាក់ដោថាចាចង់ដឹងថាលោកជំទាវបាននិយាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមហាជនពិតជាបានដឹងរួចហើយថាលោកព្រៀបស្វាត់បានចាក់ចេញពីផលិតកម្មរស្មីហងមាសនិងចូលក្នុងផលិតកម្មកឡាស៊ីនវត្រាវិញនោះចំណែកឯបាត់ដំបងរបស់លោកចេញភ្លាមល្បីផ្លេតតែម្ដងក្នុងនោះផងដែរផលិតកម្មកឡាស៊ីនវត្រាបានបង្ហោះបទចម្រៀងថ្មីទី2របស់លោកព្រៀបស្វាត់គឺបន់ភូមិខ្ញុំអាប់ដែនបានធ្វើឲ្យមានការចាប់អារម្មណ៍ដែលត្រឹមតែ6ម៉ោងសោះមានអ្នកចុចឡាញរហូតដល់ 21K នឹងអ្នកចែករំលែកជាច្រើនអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះគឺបទថ្មីភូមិខ្ញុំអាប់ដែនគឺជាការនិពន្ធមេឡូឌីនិងទំនុកច្រៀងដោយកញ្ញាស្រស់សុភាតន់ច័ន្ទសីមាដែលជាតារាចម្រៀងនៅក្នុងផលិតកម្មកឡាស៊ីនវត្រាដែរទន្ទឹមគ្នានោះក្រោយពីបទទី2របស់លោកព្រៀបស្វាត់ចេញភ្លាមហើយដឹងថាជាការនិពន្ធរបស់តន់ច័ន្ទសីមាស្រាប់តែមានបុគ្គលមួយចំនួនធ្វើការរិះគន់យ៉ាងខ្លាំងថាឲ្យផលិតកម្មកឡាស៊ីថាខ្វះអ្នកនិពន្ធឬបានជាឲ្យអ្នកនិពន្ធក្មេងខ្ចីបែបនេះនិពន្ធឲ្យកំពូលតារាចម្រៀងព្រៀបសវណ្ណទន្ទឹមគ្នានេះផងដែរក្រោយពីមានការរិះគន់ហួហេតុបែបនេះពេញស្រាប់តែលោកជំទាវហ៊ុនស៊ីណានបានលើកឡើងនៅក្នុងបណ្ដាញសង្គមថាក្មេងជាទំពាំងស្នងឫស្សីហើយពេលក្មេងមានសមត្ថភាពមិនឲ្យតម្លៃកាត់រឿងក្មេងចាស់វិញនេះហើយរលកក្រោយធាក់រលកមុននោះសូមអបអសាទរទំពាំងស្នងឫស្សីចេះតែងបត់ឲ្យគេច្រៀងបាននោះចានេះគឺជាសារប៉ុន្មានម៉ាត់ពីសំណាក់លោកជំទាវហ៊ុនស៊ីណានបានលើកឡើងបន្ទាប់ពីមានការរិះគន់ដែលថាឲ្យតន់ច័ន្ទសីមាជាតារាចម្រៀងក្មេងខ្ចីបែរជានិពន្ធបទចម្រៀងឲ្យលោកព្រៀបស្វាត់ច្រៀងទៅវិញក្មេងនេះហើយគឺជាទំពាំងស្នងឫស្សីក្មេងពោពេញដោយសមត្ថភាពកាន់តែធ្វើឲ្យមានការរីកចម្រើនលឿនចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា